មានភ្ជាប់អ៊ីនធឺណិតនៅក្នុងខេត្តកណ្ដាលទីក្រុងភ្នំពេញនិងក្រុងសៀមរាបអ៊ីនធឺណិត NSM ISP ភ្ជាប់ភ្លាមលឿនផ្លែតប្រើប្រាស់គ្រប់តម្រូវការរបស់លោកអ្នកសូមរីករាយប្រើប្រាស់កញ្ចប់សេវាកម្ម NSM ISP មានដូចជា កញ្ចប់គេហដ្ឋានកញ្ចប់អាជីវកម្មការលក់តាមអនឡាញ ការកំសាន្តប្រចាំថ្ងៃមានភ្ជាប់អ៊ីនធឺណិតនៅក្នុងខេត្តកណ្ដាលទីក្រុងភ្នំពេញនិងក្រុងសៀមរាបអ៊ីនធឺណិត NSM ISP ភ្ជាប់ភ្លាមលឿនផ្លែតប្រើប្រាស់គ្រប់តម្រូវការរបស់លោកអ្នកសូមរីករាយប្រាប់ ចាប់សេវាកម្ម NSM ISP មានដូចជា កញ្ចប់គេហដ្ឋានកញ្ចប់អាជីវកម្មការលក់តាមអនឡាញការកំសាន្តប្រចាំថ្ងៃមានភ្ជាប់អ៊ីនធឺណិតនៅក្នុងខេត្តកណ្ដាលទីក្រុងភ្នំពេញនិងក្រុងសៀមរាប អ៊ីនធឺណិត NSM ISP ភ្ជាប់ភ្លាមលឿនផ្លែតប្រើប្រាស់គ្រប់តម្រូវការរបស់លោកអ្នកសូមរីករាយប្រើប្រាស់កញ្ចប់សេវាកម្ម NSM អនុញ្ញាតស្វាគមន៍និងគោរពជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីជួបគ្នាជាថ្មីម្ដងទៀតសម្រាប់ការផ្សាយបន្តផ្ទាល់សម្រាប់វគ្គទី2យ៉ាងណាខ្ញុំបាទក៏សូមអធិស្ឋានសម្រាប់មុននេះដែលបងប្អូនយើងឃើញដាច់ live ដោយសារតែមានបញ្ហាបច្ចេកទេសតិចតួចហើយឥឡូវនេះក្រុមការងារគាត់បាន live ចេញជាថ្មីម្ដងទៀតបងប្អូនយើងបានទទួលឃើញរូបភាពនៃទស្សនីយភាពមួយនេះកុំភ្លេចជួយចែករំលែកជាថ្មីម្ដងទៀតផងដើម្បីបងប្អូនយើងដទៃទៀតបានទទួលឃើញនិងទស្សនារួមគ្នា ហើយបងប្អូនយើងបើមានគ្រប់ទម្លាក់ចូលគ្រប់ក៏កាន់តែអរគុណខ្លាំងមែនទែនយ៉ាងណាសម្រាប់វគ្គទី2ចាំមើលថាតើនឹងបញ្ចប់ទៅក្នុងលទ្ធផលប៉ុន្មានខណៈដែលតង់ទី1គឺមានតែមួយគ្រាប់ទេហើយមួយគ្រាប់នេះគឺកាត់ឡើងដោយប្រធានក្រុមទូចណាខេមពីសំណាក់ខាងក្រុមបាទាត់ NSM ISP IoT តង់ពីរត្រៀមចាប់ផ្ដើមកែចេញពីអាណាចក្របៃតង ដែលមានឯកសណ្ឋានអាវបៃតងលាយសខោពណ៌សស្រោមជើងពណ៌សខាងក្រុមបាល់ទាត់ NSM ISPIT គឺប្រើប្រាស់ឯកសណ្ឋានអាវពណ៌ទឹកក្រូចខោពណ៌ខ្មៅស្រោមជើងពណ៌ទឹកក្រូចបាទចាប់ផ្ដើមកែចេញជាដំបូងហើយក៏ទម្លាក់ទៅខាងក្រោយចាំមើលតើតើតង់ទី2នេះនឹងមានយុទ្ធសាស្ត្រអ្វីប្រែប្រួលបែបណានោះយើងនឹងចាំអត់មើលទាំងអស់គ្នាបងប្អូនយើងបើបានឮសំឡេងបែបណាច្បាស់ឬមិនច្បាស់កុំភ្លេចជួយត្រឡប់មកវិញផងដើម្បីខ្ញុំបាទបានដឹងឥឡូវការទៅកន្លែងនេះទាត់មកជើងឃ្លាចេញពីអ្នកចាំទីរបស់ក្រុមបាល់ទាត់អាណាចក្របៃតងក្រុមទាំងពីរគឺដូរអង្គដើម្បីលេងខាងតង់ទី1គឺនៅ NSM នៅខាងស្ដាំដៃខ្ញុំបាទហើយខាងក្រុមបាល់ទាត់អាណាចក្របៃតងគឺនៅឆ្វេងដៃប៉ុន្តែឥឡូវនេះគឺដូរអង្គគ្នាអញ្ចឹងបងប្អូនយើងប្រយ័ត្នច្រឡំណាយ៉ាងណាបាល់គប់ទូបាល់គប់ទូប៉ុន្តែបាល់នេះគឺចេញទៅខាងក្រៅយ៉ាងណាមិញសម្រាប់ការផ្សាយបន្តផ្ទាល់មួយនេះគឺឧបត្ថម្ភធំដោយក្រុមហ៊ុនផ្គត់ផ្គង់សេវាអ៊ីនធឺណិត NSM ISP សម្រាប់បងប្អូនដែលមានតម្រូវការអ៊ីនធឺណិតមិនថាសម្រាប់អាជីវកម្មក្តីមិនថាសម្រាប់គេហដ្ឋានក្តីកុំភ្លេចជ្រើសរើសយក NSM ISP ជាជម្រើសដល់យល់ចិត្តឥឡូវបំផ្លោងទៅកន្លែងនេះឱកាសសម្រុកទៅពីសុធិរិទ្ធម្ចាស់លេខ66ទាញបាយក្រោយសុធិរិទ្ធទាញម្លោះជើងអត់ផុតឆក់យកបាល់មកវិញលឿនលឿនពីណារ៉ូស៊ីណារ៉ូស៊ីរៀងរអល់បន្តិចណារ៉ូស៊ីបញ្ជូនលឿនឲ្យទូចណាខេមប្រធានក្រុមយកមកវិញលឿនណារ៉ូស៊ីជាថ្មីណារ៉ូស៊ីទាត់ស្ដាំចូលដៃអ្នកចាំទីប៉ាំងភ្លឹបបាល់នេះគឺអត់ឲ្យផ្្លាត់ទេហើយក៏អធិស្ឋានម្ដងទៀតតាំងទី2នេះក្រៃលោបងប្អូនយើងចូលថ្មីក៏ឲ្យបានដឹងហើយមិនបានថាខ្ញុំបាទអត់ហៅឈ្មោះខាងក្រុមអតអាណាចក្របៃតងដោយសារតែខ្ញុំគឺអត់មានបញ្ជីឈ្មោះខាងគាត់ទេអញ្ចឹងខ្ញុំគឺមានតែហៅលេខនៅលើអាវរបស់គាត់តតឃ្លីឡើងអត់តនតារាឆ្ងាយកឹបយកមកស្អាតពីអាណាចក្របៃតងទះផ្លាមកត្រង់នេះអត់ផុតទេជាមួយនឹងកុយស៊ីមីបែរក្រោយពីទុយណាខេមណាខេមជ្រឹកយកឆ្វេងណាខេមដឹកណាខេមទៅណាខេមរុញឲ្យឲ្យក្រោយខ្នងមកដល់86ហ្វាយសលហ្វាយសលចុចបំផ្លោងទៅកន្លែងនេះតឬមិនតនសុធិរិទ្ធអត់តនទេបាល់នេះក៏ចេញទៅខាងក្រៅបាត់ទៅហើយការព្យាយាមលេងកូដខាងស្ដាំរបស់ក្រុមបាល់ទាត់ NSM ISP IT គឺមានការផ្លាស់ប្ដូរសមាជិកភាពដាក់កុយស៊ីមីចូលយកបាល់លេងពីលេខ2ទីមួយស្អាតមានអាចចាប់បៃតងទាត់ឃ្លៀមកផាច់ធ្លាយទៅដល់អ្នកណាគឺសុកខេងសុកខេងកន្លែងនេះយ៉ាងណាពីររូបហើយយកបាល់មានណារ៉ូស៊ីរួមជាមួយនឹងកីឡាករមួយរូបទៀតស្លាកខាងឆ្វេង66សុធិរិទ្ធប៉ុន្តែសុខេងក៏ប្រុងឈិបបំផ្លោងបំផុតដៃអ្នកចាំទីប៉ុន្តែការបំផ្លោងនេះគឺអត់សម្រេចទេបំផ្លោងនេះគឺខុសទាំងទីទៅទៀតអ្នកចាំទីថាណែលេងកុំឲ្យបើកពេកណាមើលទៅដូចមកលលងលលងមែនតើដូចលៀកខោកលងខងឯងប៉ាំងភ្លុយប៉ាំងភ្លុយរបូតដាក់ខ្សែក្រវ៉ាត់ក៏នៅមិនជាប់ទៀតចេះហើយបើមើលតាមកាយវិការអ្នកចាំទីគាត់និយាយណាខ្ញុំមិនដឹងថាគាត់និយាយថាម៉េចទេឥឡូវបែរមកវិញទាត់បំបុកយកបាល់ចំណេញចេញទៅខាងក្រៅពីហ្វាយសលគូបទូលឿនលឿនឲ្យសុករក្សាទាត់បំផ្លោងឡើងទៅខាងលើធ្លាយទៅដល់ទួយណាខឹមណាខឹមច្រឡំមកឆ្កេះណាខឹមទម្លាក់ឲ្យកុយមីមីរុញមកវិញណាខឹមណាខឹមដឹកណាខឹមតាក់ស្ដាំឲ្យទៅខាងក្នុងជាត់បាល់បែរមកខាងក្រៅអូយបញ្ជូនបានស្អាតចាយទៅស្លាប់ខាងឆ្វេងធ្លាយទៅដល់សុធិរិទ្ធសុធិរិទ្ធទាញសុធិរិទ្ធកឹបយកឆ្វេងសុធិរិទ្ធដូរក្នុងប្រអប់ទីអត់មានការពិន័យវាសម្រុកត្រឡប់មកវិញបែរក្រោយលោករំខានពីរតនាមិនបានសម្រេចចាក់ឡើងទៅខាងលើនៅសល់មួយរូបទៀតគឺរក្សារក្សាទាញរក្សាតាក់ឆ្វេងឡើងមកខាងលើទៅណាសុកខេងសុកខេងខូចបាល់ខូចបាល់គេយកមកវិញពីខាងក្រុមបាល់ទាត់អាណាចក្របៃតងចាក់ទៅលើនេះអត់ផុតនៅសល់ម៉ាសេឡូបញ្ជូនមកខាងក្រោយនៅឃើញម៉ាសេឡូនៅឃើញដល់ស៊ីដានបើជាគេហៅថាជា fan របស់ម៉ាសេឡូឯងខ្សែការពាររបស់ក្រុមអតីតខ្សែការពាររបស់ក្រុមបាល់ទាត់អាទ្រីសរៀលម៉ាឌ្រីតហើយបញ្ជូនលឿនៗចូលរបស់កតាឲ្យ14 14ទះឡើងទៅខាងលើកន្លែងនេះប៉ុន្តែល្មមទៅដល់អ្នកចាំទីប៊ុនធឿនវិចិត្រាបងប្អូនយើងកុំភ្លេច feedback ត្រឡប់មកវិញផងតាំងពីនេះស្ងប់ស្ងាត់ខ្លាំងមែនតើសួស្តីបងគឹមកាច់ស្វាគមន៍មកកាន់ការផ្សាយ NSM ISP IoT ពេញបេះដូងឈ្នះឈ្នះឥឡូវនាំមុខមួយហើយចាំមើលថាមានក្របបាល់ថ្មីកើតឡើងទេពី NSM ឥឡូវចាក់មកចុងជើងធ្លាម្ដង21របស់អាណាចក្របៃតងសម្លឹងទីពីចម្ងាយទាត់ស្ដាំស្រាលស្រាលល្មមចូលដៃអ្នកចាំទីប៊ុនធឿនវិចិត្រាបើយើងនិយាយអំពីសមាជិកភាពរបស់ក្រុមបាល់ទាត់អាណាចក្របៃតងមិនសូវជាមានការផ្លាស់ប្ដូរប៉ុន្មាននោះទេដូរតិចតួចដូរតែលេខ2មួយរូបទេដែលផ្លាស់ប្ដូរចូលនេះស្រកតង់ទី2កុយសីមីដឹកបាល់ឡើងបញ្ជួងខ្លាចបុកទាំងកិច្ចអញ្ញាកតាលគឺពីនៃទៅហើយយ៉ាងណាក៏អធិស្ឋានគ្នាសួស្តីបងហេស្រីពៅស៊ូស៊ូ NSM ISP តាំងពីច្បាស់ហើយស្មូតវិញហើយអរគុណច្រើនមកអរគុណច្រើនរតនៈសួស្តីបង NSM ពេញបេះដូងឥឡូវកំពុងតែព្យាយាមសម្រុក NSM បញ្ជូនទម្លាក់មកវិញពីអាណាចក្របៃតងចលោមួយទី2ពី30ហើយក៏ចុចចៃទៅស្លាស្ដាំយកបាល់បានល្អពីម៉ាសេឡូម៉ាសេឡូរុញខ្សែស្របដោយសូធីរិតសូធីរិតធ្វើការចាក់ឡើងទៅខាងលើកន្លែងនេះណារ៉ូស៊ីអបសាយខ្សែប្រយុទ្ធលេខ1លេខលយមែនតើយ៉ាងណាមានការផ្លាស់ប្ដូរទេពីខាងក្រុមបាល់ទាត់ NSM ISP IoT ដូចខ្ញុំជម្រាបតាំងពីការប្រកួតមិនទាន់ចាប់ផ្ដើមគូនេះគឺតឹងតឹងខ្លាំងមិនមែនតឹងធម្មតាទេគឺ តឹងណែនហើយណែនហ្នឹងគឺណែនក្តន់ទៀតមិនមែនណែនធម្មតាទេហើយយកបាល់ហើយក៏ចុចបំផ្លុកអត់ផុតជាមួយនឹង Faisal យកបាល់ពីទុយណាឃឹមចាក់បំបុកជើងអត់ផុតហើយក៏បញ្ជូនខ្សែស្រោបអត់រួចទៅជាមួយនឹងខ្សែការពារសុករក្សាបំផ្លងលើនេះក៏ល្មងទៅដល់ដៃអ្នកចាំទី NSM ISP ពេញបេះដូងសួស្តីទៅកាន់បងក្រឹងប៉ុណ្ណាយក NSM តឲ្យ5គ្រាប់ឲ្យយយតសាហាវម្លេះបងឥឡូវទាញបាល់មកស្អាតពីទុយណាឃឹមណាឃឹមថាលែងតខ្ញុំធ្វើការណាឃឹមណាឃឹមទាញយកឆ្វេងណាឃឹមចេញបន្តក់ទៅស្លាប់ឆ្វេងទលេត្រសុធិរិទ្ធសុធិរិទ្ធមួយស្មើសុធិរិទ្ធកាត់មកខាងក្រោយទះស្មមកន្លែងនេះអត់ចំទីទេពីសុខេងអូយការបញ្ជូនទម្លាក់យ៉ាងល្អប៉ុន្តែសុកខេងបែរជាទាត់មិនត្រូវទីបងរតនៈគាត់ថាលេខ72បានអត់ MC លេខ72បងប៊ុនរ៉ែអត់ដឹងទេបងបានលេងបានចាំតិចទៀតយ៉ាងណាយើងទៅមើលរូបភាព highlight ម្ដងទៀតត្រង់ចំណុចដែលសុធិរិទ្ធគាត់ទម្លាក់ឲ្យសុខេនេះអូយស្អាតណាស់កន្លែងនេះសុខេក៏តែថ្នមថ្នមប៉ុន្តែបាល់នេះក្បែរជាផ្លិតខុសទីទៅវិញបងវ៉ាន់ដេត NSM សុំមួយគ្រាប់ទៀតសុំមួយគ្រាប់ទៀតចាំមើលថាសុំបានឬមិនបានយ៉ាងណាបាល់ចាប់ដើមលេងចេញពីតំបន់អ្នកចាំទីឬក៏យើងនិយាយភាសាទូទៅនៅក្នុងបាល់ទាត់គេហៅ goal kick goal kick បើយើងប្រែជាខេមរៈភាសាអ្នកចាំទីទាត់តែភាសាដែលគេស្គាល់ទូទៅហ្នឹងគឺ goal kick ហ្នឹងឯងឡើយចុចមកជើងឆ្វេងចាយមកឡើយនេះអត់ផុតទេនៅសល់សូធីរិតសូធីរិតក៏ហាយបន្តមកដល់ណារ៉ូស៊ីទុកមកអត់បានល្អខ្លះនេះផ្លត់ឱកាសឱកាសយ៉ាងល្អប៉ុន្តែត្រូវបានរំលងផុតទៅដកទ្រុងពីណាខេមណាខេមទម្លាក់ហើយក៏ជាប់ជើងខាងក្រុមបាល់ទាត់អាណាចាប់បៃតងយកមកវិញស្រូហើយឡើងមកខាងលើលឿនលឿនមកការលបឿន1ស្បាត់17បាត់16ពាំងបែមកចកេះស្អាតពី17សុករក្សាហើយក៏បំផ្លងផ្លាហើយមកស្លាស្ដាំកន្លែងនេះអូយម៉ែមកល្អអ្នកក្រៅទីណាស់ទៅវិញគូលឿនលឿនវាណាចាក់បៃតងបោះឡើងចូលដល់មកកតា14 14បំផ្លងហើយក៏លមមទៅដល់អ្នកចាំទីរបស់ក្រុមបាល់ទាត់ NSM ISPIT សួស្តីបងបេះដូងកំសត់ឡាយលេងតាក់ឲ្យអរគុណច្រើនបងអរគុណច្រើនឥឡូវក្រុមការងារ Next Play Live គឺគាត់បានសេរីសរងបច្ចេកទេសមកស្អាតជូនបងប្អូនយើងទស្សនាឡើងវិញឥឡូវផ្ទះបំផ្លោងតែតមកក្បាលរុញទៅធ្លាយទៅដល់12របស់ក្រុមបាល់ទាត់អាណាចក្របៃតងចលោមួយជាន់ចែកមក16មួយស្មើវិកុយស៊ីមីបំផ្លោងបុកទ្រុងយកបាល់មកសាទៀតបំផ្លោងមកនេះតែតមកក្បាលទម្លាក់ពាំងបែយកជង្គង់ទូបហើយក៏ចាយមកលេខ2រំខាត់បំផ្លោងអត់ផុតសៀវមីណាខឹមទម្លាក់សៀវមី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 កាត់បាល់ឆ្ងាយបើណារុស៊ីយកអត់បានទេ19របស់ក្រុមបាល់ទាត់អាណាចក្របៃតងក៏យកបាល់បកត្រឡប់ទៅវិញ30ធ្វើការ30របស់អាណាចក្របៃតងចែកខ្លីមក19សួស្តីបងកក្កដាលេខ15អត់ឃើញចូលលេងបង15បងសម្បត្តិអត់ទាន់បានចូលទេបងចាំមើលបន្តិចទៀតក្រែងលោថាមានការផ្លាស់ប្ដូរពីលោកគ្រូបងវ៉ាក់ទុយណាខឹមណាខឹមមកផ្លោងចែកក្បែរខ្លួនទាត់មកជើងឡើងទៅខាងលើសម្រុកទៅពីសុធិរិទ្ធនៅស្លាបខាងឆ្វេងអត់អោសាយទេកន្លែងនេះសុធិរិទ្ធសុធិរិទ្ធដឹកសុធិរិទ្ធចលោសុធិរិទ្ធទាត់ទីបាល់នេះគឺខ្ពស់មែនទែនព្យាយាមទាចង្កេះដើម្បីបញ្ឆោតខ្សែការពារឲ្យអស់ចំហក្នុងការរៀបរៀងខ្លួនប៉ុន្តែបែរជារំលងទៅខាងលើពិបាកស៊ីណាស់ថ្ងៃនេះពិបាកស៊ីបងពិបាកស៊ីណាស់តឹងគឺតឹងណែនក្តន់តែម្ដងយ៉ាងណាខាងក្រុមបាល់ទាត់អាណាចក្របៃតងគឺមានការផ្លាស់ប្ដូរកីឡាករដកកីឡាករលេខ21ចេញដាក់ចូលជំនួសដោយកីឡាករសមាជិកភាពមួយរូបទៀតគឺលេខ8ដកបំរើដាក់បំរើអាណាចក្របៃតងចាប់ដើមលេខ build up ពីខាងក្រោមហើយក៏បំផ្លោមកជើងឡើងទៅខាងលើឱកាសប្រជែងមួយស្មើពីសុករក្សារក្សាផ្ទះទម្លាក់ដល់អ្នកចាំទីប៊ុនធឿវិចិត្រាវិចិត្រាចែកមកកុយសៀមីយ៉ាងណាកន្លែងនេះរឿងស្លាស់មែនទែនគប់លឿនលឿនពីខាងក្រុមបាល់ទាត់អាណាចាប់បៃតងកប់មកខាងក្រោយហើយក៏ទម្លាក់ឲ្យលេខ2លេខ2ធ្វើការទៀតបញ្ជូនឆ្ងាយទៅអ្នកចាំទីកន្លែងនេះគឺរឿងរង្វើលបន្តិចបាត់ទៅហើយសុំថែមពីរក្រទៀតមកបងអូតោះសុំកីឡាករបងសុំខ្ញុំខ្ញុំមិនដឹងធ្វើមិនបានទេខ្ញុំបើកោកាកោកាហ្នឹងឯងសួស្តីដល់បងម៉ាណែតបងសុគីរ៉ាចូលលេងនៅបងបងសុគីរ៉ាគាត់មានបញ្ហាកោះជើងតិចមិនគាត់ហើមជើងឥឡូវគាត់សម្រាកនៅខាងក្រៅសិនបង ប្រហែលជាមិនអាចទៅមុខទៀតបានទេមើលទៅគាត់ថាគាត់ឈឺជើងឥឡូវទាញមកចកេះយកបាល់ពីណារ៉ូស៊ីណារ៉ូស៊ីក៏ហើយចាយទៅសុធិរិទ្ធអបសាយកន្លែងនេះយ៉ាងណាកន្លែងនេះសុធិរិទ្ធព្យាយាមលួចណាស់ដែរប៉ុន្តែខ្សែការពារលួចខ្លាំងជាងនៅតែមិនផុតចំហអបសាយផ្នែកចតោឆ្វាច់ឆ្វាច់ឆ្វាច់អូដូចគេថតចឹងបងប្អូនគេបើកផ្លាស់យ៉ាងណាមានការផ្លាស់ប្ដូរកីឡាករមួយរូបម្នាក់ដូចគ្នាខាងក្រុមបាល់ទាត់ទាំងសងខាងសុខេចេញដាក់សុផានិតហើយខាងក្រុមបាល់ទាត់អាណាចក្របៃតងក៏មានការផ្លាស់ប្ដូរកីឡាករមួយរូបដូចគ្នាដែរគឺ11ចូលត្រឡប់មកវិញតាំងមួយនេះ11គាត់បានចូលលេងមួយសារហើយឥឡូវគាត់ចូលទៅវិញឥឡូវពាំងបែយកមកវិញពីណាខេមបានឬមិនបានអត់បានអត់រួចទម្លាក់ឆ្ងាយទៅតំបន់ការពារខាងក្រោមប្រយ័ត្នខ្លាំងមែនទែនក្រុមទាំងពីរនេះបើយើងនិយាយពីភាពប្រុងប្រយ័ត្នណាគឺសឹងថាស្ទាបស្ទាបស្ទាបទេហើយមិនអោយដៃនឹងគឺប៉ះដល់ឆ្នាំងផងបើយើងប្រៀបធៀបដើម្បីដឹងតែក្តៅឬក៏ត្រជាក់ឥឡូវយកដល់ខ្លួនពាំងពីហ្វាយសលហ្វាយសលដឹកហ្វាយសលទៅទៀតហ្វាយសលកឹបក្រោយហ្វាយសលស្លឹងឆ្វេងតាក់ចូលប្រអប់តាត់មកក្បាលទម្លាក់មិនតតណាឆ្ងាយតតឃ្លីឡើងពីអាណាចក្របៃតងបាទក៏ខ្ពស់ខ្ពស់ខ្ពស់ប្រឡែងធ្លាមដល់ធួគៀសេងគៀសេងដឹកទៅទៀតគៀសេងរុញហាយមកស្លាងខាងស្ដាំឲ្យកុយស៊ីមីស៊ីមីចាយក្បែរខ្លួនរួចធួគៀសេងគៀសេងទាញឆ្វេងរួចមករក្សារក្សាតាក់ផ្លោងឡើងមកខាងលើត្រង់នេះក៏លមមត្រដៃអ្នកចាំទីរបស់ក្រុមបាល់ទាត់អាណាចក្របៃតងទូងខ្ពស់ខ្ពស់ហើយក៏តែតមកក្បាលទម្លាក់ដូចហុចដងទៅលេខ16ប្រយុទ្ធរបស់ក្រុមបាល់ទាត់អាណាចក្របៃតងសម្រុកចូលប្រអប់គ្រោះថ្នាក់នៅសរក្សា16កាត់មកខាងក្នុងឃ្លៀបល់បនពីធួគេសីទាញមកចកទៀតគៀសីទាញគៀសីអត់មានហែកយ៉ាងណាខាងក្រុមបាល់ទាត់អាណាសំរៀងប្លែកមែនទេកន្លែងនេះតាក់ជើងអញ្ញាកដាលពិន័យអូយកន្លែងនេះចោះជួយគៀសីឲ្យលឿនបន្តិចព្រោះមើលទៅបានគឺគាត់ទៅតែឯងទេបងមិញបើអត់មានកន្លែងទៅបោះចេញណាយ៉ាងណាចំណុចបាល់ free kick នេះគឺគ្រោះថ្នាក់បើសិនជារៀបចំបានល្អពីខាងអាណាចក្របៃតងយើងមើលអ្នករ៉ាប់រងគឺមាន2រកអេឡង់ឆ្វេង11អេឡង់ស្ដាំ16ឆ្វេងឬក៏ស្ដាំរនាំងការពារ3រូបមាន86 23និង77ទៅពី16ឱកាសពីអាណាចក្របៃតងទាត់ស្ដាំឃ្លៀបបកចាប់ជាប់ពីអ្នកចាំទីអូយណែផ្លងចាប់យ៉ាងល្អពីអ្នកចាំទីប៊ុនធឿនវិចិត្រាថ្ងៃនេះមានទាំងម្ចាស់បេះដូងមានទាំងបងធមមកមើលចាប់ឲ្យគ្មានឲ្យរបូតទេឥឡូវមកផ្លាវចង្ងាយចង្ងាយទៅស្លាងជួយឱកាសសម្រុកទៅវិញពីសុធារិទ្ធចងាប់ចងល់អស់ចំហអញ្ញាកណ្ដាលក៏ឲ្យបាល់ទូទៅខាងក្រុមបាល់ទាត់អាណាចក្របៃតងយ៉ាងណាវិចិត្រាអូថ្ងៃនេះគេថាមានកម្លាំងចិត្តខ្លាំងមែនទែនហើយក៏តតចែកខ្លីៗក្បែរខ្លួនចលោមួយស្អាតបញ្ជូនចូលដល់បងកតាខាងក្រោមពីខាងក្រុមបាល់ទាត់អាណាចក្របៃតងស្រូឡើងមកខាងលើទុកបាយអត់រួចទេជាមួយនឹងហ្វាយសលប៉ិតពាំងនៅសល់16ដឹកបាល់ជ្រែក16ទៅទៀត16ទៀតយកស្ដាប់អត់ផុតទាត់ឃ្លៀចេញពីគៀសេងសូផានិតទះស្ដាំស្រាលមកហ្វាយសលទះលឿនចូលឲ្យសូផានិតសូផានិតបែបើកហើយក៏ទះឆ្វេងខ្លីជាមួយនឹងរតនារតនារតនាក៏រុញទម្លាក់ទៅស្លាងឆ្វេងសុធិរិទ្ធបោះឡើងមកខាងលើអត់អោបសាយទេកន្លែងនេះរតនាបែកក្រោយមួយចកេះចាយមកសុធិរិទ្ធសុធិរិទ្ធបញ្ជូនចូលរបស់កតាលមកប៉ះខ្លីពីណាខេមរុញមកដល់ម៉ាសេឡូខ្ចីជើងជាមួយរតនាមកប៉ះលឿនលឿនដែរគេហៅថាទីគីទីគីភាសាលេងសើចប៉ុន្តែភាសាច្បាស់លាស់ថាទីគីតាកាតម្រងលេងខ្លីម្ចាស់តម្រងដើមគឺចូហាន់ក្រ៉ូហ្វកីឡាករ legend របស់បាសេឥឡូវទាត់ស្ដាំពីចម្ងាយអត់ចំទីទេសុធិរិទ្ធតេះជើង2បាល់ហើយប៉ុន្តែរំលងរបាទីទាំងពីរសួស្តីបងរ៉ារ៉ារ៉ារីណាមកផ្ទះវិញហើយប្រូអេស្មាននៅស្មាននៅក្បែរក្បែរបងយ៉ាងណាជូនពោឆាប់ជាសះស្បើយបងជូនពោឆាប់ជាសះស្បើយអាចត្រឡប់ចូលទីលានវិញបានបងខាងក្រុមបាល់ទាត់អាណាចក្របៃតងបាញ់មិញគឺមានការផ្លាស់ប្ដូរកីឡាករបន្ថែមគឺដាក់លេខ15ចូលលេងពី19តតទម្លាក់ឲ្យអ្នកចាំទីមួយមួយអ្នកចាំទីឲ្យឡង់ឆ្វេងអាយ៉ាអូមួយចលោអូបញ្ជូនខ្លីក្បែរខ្លួនទេខ្ញុំស្មាគាត់ទុងចែកហើយក៏បញ្ជូនឆ្ងាយស្រូឡើងមកត្រង់នេះហើយក៏ទីអត់ផុតទេជាមួយណាខឹម ណាគឹមយកបាល់ចាក់មួយមួយជាមួយនឹងរតនារតនាបោះហែកមកខាងលើអត់ផុតនៅសល់សូផានិតសូផានិតដឹកបាល់ជ្រើចទះស្ដាមឲ្យក្រោយខ្នងមកហ្វាយសលអត់ឲ្យចេញទេហ្វាយសលកន្លែងនេះអស់ជំហរទៅហើយយកបាល់អត់បានល្អទេលេងលឿនលឿនទម្លាក់ហើយក៏រុញចាយចូលរបស់កតានៅសល់អ្នកណាគឺសុធិរិទ្ធបំផ្លោងមកណាគឹមណាគឹមក៏ចាយមកខាងក្រោយមករតនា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 ទាញទៀតរតនារតនាទៅមុខមករួចទម្លាក់មកដល់គៀសេងគៀសេងប្រូតំបន់លេងមកឲ្យហ្វាយសលហ្វាយសលទូបារៀងភ្លឺហ្វាយសលទម្លាក់ល្អឲ្យអ្នកណាកុយសៀវមីអត់បានល្អសៀវមីអតាក់យកមកវិញហើយក៏បញ្ជូនចេញបានល្អពីខាងរបតអាណាចាប់បៃតងយកដងខ្លួនពុតពាក់រៀរាំងបានល្អពីសូផាណឺតលោកអញ្ញាកថាកក់ពីនៃទៅហើយសម្រាប់3ខែសិនអូកុំសម្រាប់យូរពេកបងត្រឹមមួយអាទិត្យបានហើយបងនឹកបាល់ណាសម្រាប់យូរពេកនឹកបាល់ឥឡូវទូងឆ្ងាយឆ្ងាយដកទ្រុងយកមកវិញពីសុធិរិទ្ធសុធិរិទ្ធចាំមើលតែជើងទី3អាចមានទេសុធិរិទ្ធសម្លឹងទីឆ្ងាយនៅសល់ណាខឹមបែរក្រោយទម្លាក់លឿនហើយក៏រតនាយកបាល់ចែកមកដល់សុផានិតសូផានិតកលាគាត់ឲ្យមកងាយសូតជាមួយគាត់សូតទេសូផានិតសូផានិតទះលឿនលឿនជាមួយណាខឹមណាខឹមបែណាខឹមទះឆ្វេងអ្នកដែលសុតនេះគឺទូចណាខឹមឯណាទេឥឡូវបំផ្លោមកវិញពីណាចាប់បៃតងក៏អ៊ីស៊ីមីតែនមកក្បាលចូលដល់បងកតាលហើយក៏តែតរុញទៅទៀតនៅសរក្សាយកដងខ្លួនពពាំងត្រេះបាតបាល់ស្អាតហើយក៏ទប់បាល់ទម្លាក់អាយ៉ាកន្លែងនេះប្លត់ទាត់ក្លៀចេញពីអ្នកចាំទីប៊ុនធឿវិចិត្រាប្រយ័ត្នប្រយែងបាល់នៅក្បែរទីអញ្ញាក៏ដាល់កកពីនៃទៅហើយកន្លែងនេះយ៉ាងណាគេថារំខានពីខាងក្រោយមិញមិញការឃ្លៀមិនដាច់ជាការផ្ដល់ផលចំណេញទៅការគូបដិបៈបបាល់ក្បែរក្បែរទីបើនេះត្រូវតែព្យាយាមគេថាឲ្យល្អិតល្អន់មែនតើណាបើយើងនិយាយពីភាពម៉ត់ចត់គឺត្រូវលើស100%ដើម្បីឃ្លៀឲ្យដាច់ឲ្យទៅឆ្ងាយសិនយ៉ាងណាក៏នៅសល់បាល់ free kick ត្រង់ចំណុចមួយនេះអ្នកដែលរ៉ាប់រងគឺលេខ11នាទីរបស់យើងគឺឈានចូលដល់នាទីទី63រនាំងការពី4រូបទៅពីអាណាចក្របៃតងឱកាសពីលេខ11ផ្ទះចេញពីអ្នកចំទីជួយបានពីប៊ុនធឿនវិចិត្រាអត់តនតាណាឆ្ងាយប៊ុនធឿនវិចិត្រាថ្ងៃនេះគឺដឹងខ្យល់បាល់ទាំងអស់សុតនាក៏ចាប់ជាប់សុតនាក៏ទះចេញបានឡើងតម្រង់ដៃខ្លាំងមែនទែនហើយចែកបន្តមក11 11របស់អាណាចក្របៃតងបញ្ជូនខ្លីក្បែរខ្លួនឲ្យ12 12ពិតពាក់11ចុចបំបុកហើយក៏តែតមកក្បាលទម្លាក់ទៅស្លាវខាងស្ដាំឲ្យ14ពីស្ដាំវិញម្ដងដូររ៉ូលេងទាញយកឆ្វេងដឹកជ្រែកចុះរបស់កតាលុកមួយផុតទះទៅកន្លែងនេះចូលដៃអ្នកចាំទីបនធឿនវិចិត្រាយើងទៅមើលរូបភាពកន្លែងបាល់ free kick មុននេះអ្នកសុតស្អាតអ្នកសុតល្អខ្លាំងមែនទែនគឺសុតកិច្ចរនាំងការពារប៉ុន្តែអ្នកដែលកាន់តែល្អនេះគឺអត់អត់មកគឺល្មមដាក់ទៅផ្ទះខ្លួនដាក់ខ្លួនផ្ទះបាល់បានល្អមើលបងធေါ်បងធေါ်ប្រកួតក្រោយក្រោយមកតាមទេណាបងដើម្បីឲ្យវិចិត្រមានកម្លាំងចិត្តឡើងវិចិត្រាតក់ឃ្លាឡើងបងនេះក៏ទូងចែកចេញឆ្ងាយគុំទូពីខាងក្រុមបាល់ទាត់អាណាចក្របៃតងយ៉ាងណាមានការផ្លាស់ប្ដូរកីឡាករទាំងសងខាងខាងក្រុមបាល់ទាត់អាណាចក្របៃតងក៏ផ្លាស់ប្ដូរចូលវិញដែរគឺកីឡាករលេខ21ខាងក្រុមបាល់ទាត់ NSM អត់ទាន់ដូរទេឡើយបញ្ជូនមួយមួយបំផ្លោងចែកមកត្រង់នេះឲ្យលេខ2លេខ2ធ្វើការទីមួយស្អាតនៅសល់86លោកទម្លាក់ចែកទៅស្លាជួយទាត់ឃ្លៀចេញអូយណែការកាត់មួយចង្វាក់មួយចង្វាក់របស់សុករក្សាគេហៅថាខ្សែការពារដ៏មានបទពិសោធន៍និងបច្ចេកទេសមិនមែនចេះតែឃ្លៀមិនមែនចេះតែកាត់ទេគឺមើលកលៈទេសៈ100%បើច្បាស់បានឃ្លៀឡើយទម្លាក់យកដងខ្លួនប៉ិតពាក់លោកកាត់កលអញ្ញាកដាលកពិន័យដោយខ្ញុំជម្រាបអញ្ចឹងសុករក្សានេះគឺជាតួអង្គសំខាន់ដែលសង្ឃថាពុំអាចខ្វះបានណាព្រោះសារគាត់ទាំងកាយសម្បទាតតិនការលេងភាពប្រហាររហួនរួមផ្សំជាភាពវៃឆ្លាតនិងបទពិសោធន៍ធួគៀសេងគៀសេងក៏ជាចំណុចសំខាន់ស្នូលនៅតំបន់ការពារជាមួយនឹងរក្សាផងដែរហើយនៅមានកីឡាករខ្សែការពារឆ្នើមឆ្នើមផ្សេងផ្សេងទៀតរបស់ក្រុមបាល់ទាត់ NSM ISPLT ដែលគាត់អត់ទាន់បានចូលលេងសម្រាប់ការប្រកួតមួយនេះ ឥឡូវបាល់ប៉ាន់តគិចផ្ដល់បាល់ free kick ទាត់ទៅកន្លែងនេះពីធួគៀសេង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 យកដងខ្លួនពិតពាំងនៅតែគ្រប់គ្រងបាល់បានល្អពីខាងក្រុមបាល់ទាត់អាណាចក្របីតងអញ្ញាក៏ដល់ពិន័យជាថ្មីការប៉ះតង្គិចយ៉ាងណាបងប្អូនយើងនៅក្នុងការទស្សនាក្នុងការ live មួយនេះដូចជាស្ងាត់ទៀតហើយមួយម៉ាត់មកកបងដើម្បីខ្ញុំបានបាត់ដឹងផង កំពុងតែជក់ចិត្តជក់ចិត្តបងប្អូនដល់ដង្ហើមផងណាឥឡូវបាល់ free kick ពីស្លាបខាងស្ដាំដៃរបស់ខ្លួនពីអាណាចក្របៃតងឥឡូវបំផ្លោងឆ្ងាយតាត់មកក្បាលក្រោយក្នុងបាល់នេះគឺធ្លាក់អត់ចំទីទេបាល់នេះគឺលួចឆ្មក់ស្អាតខ្សែប្រយុទ្ធរបស់ក្រុមម៉ាតូអាណាចក្របៃតងគេលួចឆ្មក់បាល់ឆ្មក់ឆ្មក់បែបនេះអ្នកចាំទីគឺគាត់ពិបាកប្រេពិបាកម៉ែកណាស់យ៉ាងណាបងប្អូនយើង feedback មួយម៉ាត់ម្នាក់មកថាតើការផ្សាយមនុស្សយ៉ាងណាដែរហើយការផ្សាយមនុស្សគឺចេញពីក្រុមការងារ Next Play Live ហើយបងប្អូនយើងមានចំណាក់អារម្មណ៍ចង់តាក់ទងក្រុមការងារភ្នាក់ងារផ្សាយផ្ទាល់របស់ពួកយើងអាចតាក់ទងតាមរយៈលេខទូរស័ព្ទដែលក្រុមការងារបានដាក់ជូននៅក្នុងការផ្សាយមួយនេះបងប្អូនយើង screenshot ក៏បានកត់លេខដែលកំពុងតែ load នេះក៏បានឥឡូវបញ្ជូនសម្រុកទៅជាថ្មីពីស្លាកស្ដាំតង់នេះគឺដូររោលេងពីស្ដាំវិញម្ដងតង់មុនលេងពីឆ្វេងច្រើនសម្លឹងមើលប្រអប់ចែកទម្លាក់ក្លេក្បែរខ្លួនបំផ្លោកទាត់កលាចេញពីរក្សាយ៉ាងណានៅសល់មួយរូបទៀតអំបញ្ញមិញក្រោយខ្នងប៉ុន្តែសៀមីរារាំងបានយ៉ាងណាមានការផ្លាស់ប្ដូរខាងក្រុមបាល់ទាត់ NSM ISP LT គឺផ្លាស់ប្ដូរកីឡាករកុយសៀមីផ្លាស់ប្ដូរចេញឬក៏យ៉ាងណាអំបញ្ញមិញដូចជាឆ្អកបាត់ហើយហើយអ្នកដែលត្រូវផ្លាស់ប្ដូរចូលជំនួសគឺ39លៀភាបាល់ជ្រុងគូនេះគឺបាល់ជ្រុងតិចមែនតែនបាល់ជ្រុងពីអាណាចក្របៃតងបំផ្លោងទុងឆ្ងាយមួយអង្គពីរយ៉ាងណានៅរំខានដោយរស្មីបែរទៅទៀតពី11ប៉ាត់ពាំងពីរស្មីអញ្ញាកណ្ដាលកក់ពីនៃទៅហើយរស្មីថាគ្រូខ្ញុំយកស្មាពាំងទេមិនមែនយកខ្លួនទៅរាំងទាំងចំហឡើយប៉ុន្តែអញ្ញាកណ្ដាលគឺសម្រាប់ឲ្យតែឲ្យ free kick ទៅអាណាចក្របៃតង free kick ត្រង់នេះបើយើងនិយាយអំពីខ្សែបន្ទាត់គឺសឹង180ដឺក្រេទៅហើយ free kick ត្រៀមស្តៀងបាល់ជ្រុងឥឡូវបំផ្លោងចូលប្រអប់តាត់មកក្បាលឃ្លៀចេញពីរតនាហើយក៏ទាត់ឃ្លៀចេញពីម៉ាសេឡូយកបាល់លេងពីសុផានិតចែកទៅស្លាជួយឲ្យហ្វាយសលហ្វាយសលដឹកបាល់ឡើងហ្វាយសលសលឹងគ្នាមានម៉ាសេឡូ support ឆ្វេងហ្វាយសលដឹកកដាលហ្វាយសលក៏ទះបំផ្លោងឆ្ងាយមកស្លាស្រាមឲ្យរស្មីរស្មីបង្កើតលបឿនរស្មីមីនីយ៉ាម៉ាល់កលាករនងសំណាងរស្មីរស្មីទាឆ្វេងរស្មីកឹបក្រោយទាជើងអញ្ញាគេថាអត់ពីណីទេ ញ៉ាណាកន្លែងនេះយកបាល់មកវិញពីខាងក្រុមបាល់ទាត់ណាចាប់បៃតងរុញឡើងមកខាងលើអបសាយឬក៏មិនអបកន្លែងនេះគឺអបសាយទៅហើយដែលកាមេរ៉ាភាសាវិញគេហៅថាជំហរក្រៅល្បែងយើងមើលម្ដងទៀតកន្លែងនេះរស្មីនេះគាត់ត្របាញ់ជើងទៅយើងចាំមើលមួយប្លង់នេះគឺច្បាស់អូរស្មីរស្មីទាញមួយផុតរស្មីទៅម្ដងទៀតក៏ទាញទៅមួយទៀតកន្លែងនេះគឺដួលអស់ជំហរខ្ញុំបាទមិនហ៊ានវិនិច្ឆ័យទេបងប្អូនយើងឃើញបែបណាវិនិច្ឆ័យតាមការមើលឃើញចុះ គ្រប់គ្រងបាល់ពី26មុំរតនាបងវ៉ាន់ដេត smooth ច្បាស់ល្អអរគុណបងអរគុណអរគុណច្រើនសម្រាប់ការ feedback របស់ខ្ញុំបាទបានដឹងបងគឹមកាច់កំពុងជួបមើលអត់បាន feedback ទេអត់មានទេជួបចិត្តមើលខ្លាំងបងឥឡូវបងផ្លោងចូលប្រអប់ឱកាសតឹងឡើងនេះដកមកទ្រូងបុកអ្នកចាំទីប៉ើងផ្លោងមួយរូបទៀតយ៉ាងណាប៉ើងផ្លោងដល់ទៅពីររូបទាំងណាខឹមទាំងអ្នកចាំទីយ៉ាងណាក៏មើលសិន យ៉ាងមកយ៉ាងមកក្រុមការងារជួយសរេសរង spray បាញ់ជាមួយទឹកត្រជាក់បន្តិចកុំឲ្យគាត់ឆ្អកខ្លាំងពេកយើងមើលរូបភាពម្ដងទៀតកន្លែងនេះគឺការលោតបច្ចេកយកបាល់លើអាកាសគេថា50 50ទេនៅពេលដែលលោតជើងផុតដីបែបនេះគ្មានកីឡាករណាដែលមានជំហររឹងជាងកីឡាករណាទេកន្លែងនេះគឺគេថាបុកលើលំហហើយអ្នកដែលប៉ាំងផ្លោងខ្លាំងជាងគឺទូណាខឹមមកច្មាំង ថាអីទេយ៉ាងណាអ្នកចាំទីរបស់ក្រុមបាល់ទាត់ណាចាក់បៃតងសង្ឃឹមថាមិនកាត់អីទៅចុះអាចបន្តការប្រកួតបានទេឬក៏ត្រូវផ្លាស់ប្ដូរចេញក៏ព្រោះតែមានអ្នកចាំទីមួយរូបទៀតដែរសម្រាប់ back up ពីអាណាចក្របៃតងយ៉ាងណាបើមាន spray បាញ់ឬក៏ទឹកត្រជាក់ស្អំគាត់បន្តិចទៅបងសុផាណាបាត់កលាករលេខ8 9 10បងអូលេខរៀងគ្នាល្អណាស់បងលេខរៀង8 9 10បាត់11មួយទៀតបង11 បងដូសណាក៏អត់ឃើញដែរថ្ងៃនេះអញ្ចឹងបាត់មួយឈុតគីបស៊ីន F4 បាត់ F4 អឺសួស្តីណាំហុងបងណាំហុងគាត់ថាបងអឺមានបងគូអត់ admin អឺបងគូគឺគាត់សម្រាកបាត់ហើយបងដោយសារតែគាត់មានបញ្ហាកជើងអញ្ចឹងគាត់គឺអត់អាចបន្តការប្រកួតតង់ទី2នេះបានទេអញ្ចឹងគាត់ទៅសម្រាកសិនយ៉ាងណាអ្នកចាំទីរបស់ក្រុមបាល់ទាត់អាណាចក្របៃតងលោកអញ្ញាកតាគឺຕົកពេលវេលាឲ្យអ្នកចាំទីគាត់សេរីសម្រួលគាត់ថាភាពចុកឆ្អល់របស់គាត់ឲ្យមកភាពប្រក់ក្តីឡើងវិញសិនហើយសធិរិទ្ធក៏សូមការអធិស្ឋានកន្លែងនេះដូចខ្ញុំជម្រាបអញ្ចឹងនៅក្នុងបាល់ទាត់នៅពេលបាល់លើអាកាសបែបនេះ50 50លោតយកបាល់ដូចគ្នាគោលដៅតែមួយគត់គឺបាល់អញ្ចឹងបើសិនជាធ្លាក់មកវិញឬក៏លោតទៅចំហប្រេបានល្អប៉ុណ្ណាគឺអាហ្នឹងគឺតាក់ទិញកីឡាករទេយ៉ាងណាមិនថ្មីការចាប់ផ្ដើមការប្រកួតបានជាថ្មីអ្នកចាំទីក៏ត្រូវបានផ្លាស់ប្ដូរខាងក្រុមបាល់ទាត់អាណាចក្របៃតងយ៉ាងណានីតិរបស់យើងគឺឈានចូលដល់នីតិទី72លោកអញ្ញាកថាក៏ផ្លុំកញ្ចែឲ្យចាប់ផ្ដើមហើយមួយមួយលេងខ្លីៗអញ្ញាកថាថាអាចចាប់ផ្ដើមបានលេងចេញពីខ្សែការពារលេខ30ទៅទាត់មួយជើងឡើងមកខាងលើហើយក៏ទប់យកបាល់ត្រង់ចំណុចមួយនេះចាក់ចេញឡើងទៅខាងលើតែតមកក្បាលរុញទៅវិញពីទុយណាខេមធ្លាទៅដល់ហ្វៃសលទម្លាក់លឿនលឿនមករតនាគេចែកឲ្យណាខេមណាខេមបន្តសុផានិតទម្លាក់ខ្លីរតនាបែបមុំចង្ក្រានរតនាចែកឆ្ងាយមកស្លាស្រាំឲ្យលៀភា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 ក្រោះផ្លោចូលប្រអប់ទាត់ក្លៀចេញអត់តន្តនាឆ្ងាយនៅក្នុងប្រអប់ទីនេះឡើយចែកមកស្លាឆ្វេងទាត់ចេញផ្លោចូលដល់មកកតាលទប់បាល់បានល្អនៅសល់សុផានិតសុផានិតរំខានទម្លាក់ផុត3កន្លែងនៃការទម្លាក់មួយចង្កេះនេះធ្វើឲ្យខ្សែប្រយុទ្ធរបស់ NSM គឺអស់ចំហយកបាល់ទាំង3ទាត់បំបុកនៅសល់រស្មីរស្មីទម្លាក់លោកកាត់កលក៏ទាត់ទៅមួយទៀតចុចបំផ្លោទាត់ក្លៀអញ្ញាកតាលក៏ពិន័យទៅហើយកន្លែងនេះសុផានថាលេងឲ្យប្រយ័ត្នបន្តិច Free kick ផ្ដល់ជូនទៅខាងក្រុមបាល់ទាត់អាណាចក្របៃតងសួស្តីទៅកាន់អីគេមើលអធិស្ឋានអានឈ្មោះ account នេះអត់ដាច់ទេ GU NSM Win Win ឡើយទាត់ក្លៀចេញពីធួគេសេងហើយក៏ចាយទៅស្លាខាងឆ្វេងបញ្ជូនណាខឹមរុញមកខាងក្រោយចលោមួយពីរតនារតនាបែដឹកបាល់ទៅតាក់ឆ្ងាយហើយក៏រុញចាយមកដល់សុផានិតរុញចាយទៅស្លាឆ្វេងអោកាត់ដាច់ស្អាតទូយណាខឹមណាខឹមណាខឹមទូយណាខឹមការបញ្ជូនដាច់ល្អតែបែរជាសុតនេះគឺសុតឡើងទៅខាងលើអូយកន្លែងនេះណាខឹមប្រកបកឹបយកឆ្វេងមកអូកឹបយកស្ដាំសិនមកបែរជាល្អជាងនេះគាត់ចេះទាំងឆ្វេងចេះទាំងស្ដាំទេតើយើងមើលរូបភាពម្ដងទៀតការបញ្ជូនទម្លាក់ពីសុធារិទ្ធមកណាខឹមណាខឹមគាត់សម្លឹងទីរួចជាស្រេចគាត់ថាផ្ទះនេះគឺផ្ទះទៅឆ្វេងដៃអ្នកចាំទីប៉ុន្តែបែរជាឡើងផុតរបាទីអត់មានក្របបាល់កាត់ឡើងទៀតទេនៅតែរក្សាដដែលសួស្តីទៅកាន់បងហ៊ុនតារាស្វាគមន៍មកកាន់ការផ្សាយ NSM Win Win ឥឡូវ NSM គឺកំពុងតែនាំមុខមួយគ្រាប់ទៅលើអាណាចក្របៃតងឥឡូវគប់លឿនលឿនហើយក៏យកបាល់បានវិញតាច់មកក្បាលទៅហើយក៏ត្រែមត្រំបាល់ក៏ធ្លាក់ចេញទៅខាងក្រៅបាល់បាល់គប់ទូបាល់ទៅខាងក្រុមបាល់តអាណាចក្របៃតងគប់លឿនលឿនទាត់មកជើងទម្លាក់ហើយក៏ឃ្លាប្រាច់ឆ្ងាយឆ្ងាយពីខ្សែការពារសុករក្សាបញ្ជូនវាយបកត្រឡប់មកវិញឆក់បាល់បានណាខឹមណាខឹមទាត់ទីកន្លែងនេះប៉ាំងភ្លឹបចូលដៃអ្នកចាំទីលឺសុទ្ធតែប្លប់ដាក់ទ្រុងផ្លាច់ពី21យ៉ាងណាវៃបាល់ឆក់បាល់ពីណាខឹមណាខឹមទៅណាខឹមអស់ចំហចាយទម្លាក់លឿនឲ្យសុផានិតលោកអាញាកដាក់ពីនេះផ្ដល់ជូនកាតលឿងទៅខាងក្រុមបាល់ទាត់អាណាចក្របៃតងយ៉ាងណាកន្លែងនេះរំខានបែបណាខ្ញុំមើលអត់តន់ទេក៏ព្រោះតែកសែភ្នែករបស់ខ្ញុំមិញគឺ focus ទៅលើ23ឯណោះទេយើងមានតែរងចាំមើលរូបភាព highlight ម្ដងទៀតនេះប្លង់នេះគឺច្បាស់ចំប្លង់របស់ទុយណាខឹមប៉បទៅបែរក្រោយរៀងអស់ចំហបាច់នេះកន្លែងនេះគឺចំជើងស្ដាំទូចណាខឹមលោកអាញាកតាលក៏សម្រេចផ្ដល់ជូនទៅខាងក្រុមបាល់ទាត់ NSM ISPRT គឺបាល់ free kick សួស្តីជាថ្មីបងព្រំសេរីបុតស្វាគមន៍បងមកកាន់ការផ្សាយ NSM win win យ៉ាងណាបាល់ free kick ត្រង់ចំណុចមួយនេះក៏ជាចំណុចសំខាន់ដែរអ្នករ៉ាប់រងពីររូបបាល់នេះគឺប្រឆិត45ដឺក្រេអេឡង់ឆ្វេងទំនងជាងអេឡង់ស្ដាំអ្នកដែលរ៉ាប់រងគឺសុផានិតត្រៀមហូត្រៀមស្រែកតើមានក្របបាល់ទេរនាំងការពារ3រូបពីអាណាចក្របៃតងទៅពីសូផានិតផ្ទះឆ្វេងបុកនឹងអ្នកចាំទីផ្ទះចេញទៅខាងក្រៅបន្ថែមពីអ្នកចាំទីគាត់ព្យាយាមតែចាប់ដែរប៉ុន្តែបាល់នេះគឺចេញបាត់ទៅហើយពី22ពីណាក៏នៅសល់បាល់ជ្រុងសូផានិតជាថ្មីសូផានិតនេះបើនិយាយមែនតើគឺកម្រសុនណាស់ហើយកីឡាករចិត្តតិចចិត្តតិចទឹកតិចត្រីគុំឥឡូវបំផ្លោកបុកនឹងបកលទីអូយឥឡូវនេះលើកល្អកម្លាំងមែនតើណាណាមិញលៀវភាឬក៏សុផានិតអ្នកចុចបុកនឹងបង្គោលទីមុននេះសុទ្ធតែប៉ាំងពើងលឺដល់ខ្ញុំបាទនៅពាក់កណ្ដាលទីនេះឥឡូវបំផ្លោងមកឆ្ងាយឆ្ងាយតែមកក្បាលទម្លាក់យកមកវិញពីខាងក្របតអាណាចាប់បៃតងរុញឡើងឲ្យលេខ8ស្រូចាយទៅស្លាបខាងស្ដាំកាត់មកខាងក្រោយហើយក៏ទះចូលមកតែ15 15សលឹងឆាក់ឆ្វេងទៅមុខរួចក៏បញ្ជូនឲ្យ25 25បដូរតំបន់លេ24 24ក៏លេងស្រាលស្រាលឲ្យ19ខ្សែការពារចាយមកកូនឆ្វេងកូនឆ្វេងបោះឡើងជន់បាល់មកថ្នឹកយកមកពី21រំខានពី49ទម្លាក់មកស្លាបខាងស្ដាំឲ្យសុផានិតក៏ចាយបន្តឲ្យទុយណាខឹមណាខឹមបំផ្លើងទៅស្លាកខាងឆ្វេងឱកាសពីហ្វាយសលហ្វាយសលហ្វាយសលកន្លែងនេះហើយយ៉ាងណាអកសាយបាត់ទៅហើយលោកអញ្ញាកណ្ដាលគឺលើកទៅអកសាយលេងចេញពីតំបន់កណ្ដាលបើយើងនិយាយអំពីក្រុមទាំងពីរក្នុងថេរវេលា5នាទីចុងក្រោយបើយើងគិតអំពី position ណាគឺអាណាចក្របៃតងអត់សូវបានបាល់ឡើងទៅខាងលើទេតែ NSM គឺមានបាល់ចូលប្រអប់ច្រើនឡើងទៅជាថ្មីម្ដងទៀតពីខាងក្រុមបាល់ទាត់ NSM ដោយ Faisal Faisal ទាញយកស្ដាំ Faisal 1ទល់2 Faisal ដឹក Faisal Faisal កាត់មកខាងក្នុងចូលដៃអ្នកចាំទីហើយកន្លែងនេះគឺកាត់រៀងត្រង់បន្តិចដោយសារតែគាត់អស់ចំហបែរក្រោយលូកាត់ពីមុំរតនាលោកអញ្ញាកដាលក៏ពីនៃផ្ដល់ជូនបាល់ free kick កន្លែងនេះនៅក្នុងបាល់ទាត់គឺអត់ចម្លែកទេបងប្អូនដែលអ្នកតាមដានបាល់ទាត់មិនថាបាល់ទាត់នៅលីករបស់យើងឬក៏នៅលីកអឺរ៉ុបទេអានេះគេហៅថាការបង្អាក់ដំណើរការបង្អាក់ដំណើរបើសិនជាកីឡាករគូបដិបកគាត់មានបាល់បែរនឹងគ្រោះថ្នាក់អញ្ចឹងបើសិនជាអាចបង្អាក់ដំណើរតាមបច្ចេកទេសបានគឺត្រូវតែបង្អាក់ដំណើរអញ្ចឹងឯងជាថ្មីម្ដងទៀត17ចុចហែកអត់អបសាយកន្លែងនេះយកពីស្លាបខាងស្ដាំទាញយកឆ្វេងពីអាណាចាប់បៃតងចលោហើយក៏បញ្ជូនដាច់ស្អាតទាឆ្វេងខូចទាត់ក្លៀចេញពី39អត់តាណាឆ្ងាយ24ចុចចែកមកស្លាបខាងឆ្វេងធ្វើការ2 1 11 11ហ្វាំង11របស់អាណាចក្របៃតងតាមប្រេរំខានដោយលៀភាលៀភាស្លាយបានល្អមែនថាកន្លែងនេះលៀភាណែលេខច្រើនក៏មិនមែនប៉ុន្តែបើយើងនិយាយពីគុណភាពនៃការរារាំងគឺម៉ាក់អែមសំខាន់មានហ្វេតមានហ្វេនពីចម្ងាយហ្នឹងណាក្រោះជាថ្មីពីអាណាចក្របៃតងទូបាល់ឆ្វែលមកជុំហើយក៏ទៅទៀតរំខានទាត់ណាខឹមអត់អីបាល់ចំណេញលេងទៀតអូយណាខឹមរឹងមែនទែនដៃថែបទៅទៀតពីសុធារិទ្ធសូធារិទ្ធដឹកបាល់សូធារិទ្ធបីជើងហើយឡើងលើទាំង3អត់មានធ្លាក់មកបាល់ណាទេសុធារិទ្ធពីឆ្វេងពីបាល់រំលងរបាទីពីស្ដាំមួយបាល់ក៏រំលងរបាទីដូចគ្នាអ្នកដែលល្អខ្លាំងមុននេះគឺសុធារិទ្ធយ៉ាងណាទូយណាខឹមកន្លែងនេះអូយណាខឹមគាត់រឹងមែនទែនយើងមើលរូបភាពម្ដងទៀតត្រង់ចំណុចនេះដែលគាត់ឃ្លៀហើយនេះកន្លែងដែលណាខឹមគាត់យកបាល់ចាំមើលណាបាច់ណូយអូយស្រាវជំនួស្រាវជំនួតែណាខឹមគាត់នៅទៅបានទៀតអូកែកៅពីតិនក្រុមដាច់ថែបមែននេះអត់អីលើកមិនដែរថាខ្ញុំទៅទៀតបានមិនសរសើរមិនបានអូ11មកបងអធិស្ឋានខ្ញុំច្រឡំមកមើលច្រឡោះភ្នែក11បង11មកអត់មានមាត់មួយម៉ាត់បងអត់មានដឹងអីបន្តិចឥឡូវការសម្រុកទៅទៀតពីរស្មី រស្មីដឹកបាល់រស្មីរស្មីជ្រែករស្មីបែរក្រោយរស្មីបញ្ជូនអត់ចេញទេគៀបរហូតដល់ទៅ3រូបយ៉ាងណាកន្លែងនេះរស្មីតាលោកគ្រូគេប៉ះខ្ញុំយ៉ាងណាលោកអញ្ញាកថាផ្លុំកញ្ចែសម្រួលកលាករសិនយ៉ាងណាបាល់មិញមិញសួស្តីបងសុផាណាលេខ2មកអត់បងអូលេខ2គេថាមកហូហៀងណាមិនមកតែឯងមកមកមកថែមសមាជិកលេខ2គេណាយួនឈ្នះ NSM ISP ឈ្នះឈ្នះ49ពេញបេះដូងអញ្ចឹងតើបានបាន49គឺគេថាមានភាពរឹងមាំក្នុងការការពារ12រុញឡើងពីអាណាចក្របៃតងទប់បាល់រៀងផ្លាត់តាក់ត្រឡប់ទៅវិញនៅជាប់អាណាចក្របៃតងជាថ្មីរំខានតាមហើយក៏ចុចផ្លោងបដូរតំបន់លេខនៅសល់ម៉ាសេឡូម៉ាសេឡូក៏បញ្ជូនឲ្យគៀសេងគៀសេងបាញ់ផ្ដាច់ឡើងមកខាងលើតាច់មកក្បាលឃ្លៀចេញមកវិញហើយក៏គ្រប់គ្រងបាល់ពីតំបន់កតាគៀមកច្បាច់ពត់2ទៅទៀតរុញឡើងពីស្លាប់ខាងស្ដាំយ៉ាងណាតាមប្រែរំខានពីសុផានិតដេញបាល់សុផានិតសុផានិតលោកកន្លែងនេះអញ្ញាកដាលគឺពីនៃទៅហើយការព្យាយាមរំខានយ៉ាងណាមួយស្មើបែបនេះគឺព្យាយាមឲ្យអស់យ៉ាងណាក៏សរសើរសុផានិតដែរកន្លែងនេះគាត់ដេញអត់ខ្ជិលណាបងប្អូនយើងមើលការដេញបាល់របស់គាត់គឺដេញតាំងពីលើរហូតដល់ចិត្តប្រអប់ទីហើយកលាករបែបបែបនេះគេហៅថាគុណភាពលេងចេញពីបេះដូងឥឡូវបំផ្លោងឆ្ងាយពីអាណាចក្របៃតងលមមចូលដៃអ្នកចាំទីប៊ុនធឿនវិចិត្រាអូហូយថ្ងៃនេះ fan ច្រើនមែនទែនអូថ្ងៃនេះគ្រាន់តែចាប់ផ្លប់តែដៃប្រាវប៊ុនធឿនវិចិត្រាឡាទូងឆ្ងាយឆ្ងាយវាសម្រុកត្រឡប់ទៅវិញតាត់មកក្បាលនៅសល់ហ្វាយសល់ហ្វាយសល់ចែកលឿនឲ្យណាខឹមណាខឹមបោះមកតឲ្យសុធិរិទ្ធសុធិរិទ្ធបំផ្លោឲ្យណាខឹមឱកាសទៅពីណាខឹមណាខឹមណាខឹមអូយលោតតែអត់តនអ្នកចាំទីទេដោយសារអ្នកចាំទីគេមានអត្ថភាពជាងគឺគេប្រើដៃតែខណៈដែលយើងជាខ្សែប្រយុទ្ធបែបនេះគឺប្រើបានតែក្បាលឬក៏ដងខ្លួននៃអវយវអវយវៈផ្សេងទៀតទេអត់អាចប្រើដៃបានទេឥឡូវបញ្ជូនឡើយនេះខូចបាល់នៅសល់សុធិរិទ្ធយកពីនមកតាសុធិរិទ្ធរុញហាយទៅណាខឹមអស់ចំហយកបាល់យ៉ាងណាណាខឹមក៏អធិស្ឋានដែរកន្លែងនេះគាត់បែរអត់ទាន់បើគាត់បែរទាន់ប្រកាសណាស់អាចនឹងមានអ្វីថ្មីប្លែកជូនបងប្អូនយើងអ្នកទស្សនាទាញមកបែរដឹកទៅទៀតពី25ហើយក៏ចាយឲ្យដល់9 19កាត់ផ្ដាច់មកស្លាប់ឆ្វេងទប់បាល់បានល្អទះឡើងមកខាងលើអតាក់យកទៅវិញពីលើពីលុកកលកន្លែងនេះបាល់ក៏ចេញទៅខាងក្រៅបាល់គប់ទូបានទៅខាងក្រុមបាល់ទាត់ NSM ISPIT យកដងខ្លួនរៀងពាំងយកមកវិញពីសុផានិតឆក់បាល់បានពី11របស់អាណាចក្របៃតងលុករំខានមកវិញអត់ផុតទាត់បំភ្លើងពីម៉ាសេឡូទៅឆ្ងាយឆ្ងាយជាប់ជាមួយ25អាណាចក្របៃតងស៊ីបន្លាស់ជើងមួយកន្លែងនេះបែរទៅមួយយានណែពីរចង្វាក់ដាច់ពីរនាក់ដឹកបាល់បង្ការលបឿនអត់មានអ្នករំខានរៀងស្លាស់តែឯងម៉ាសេឡូចូលចែកធ្លាយទៅស្ដាំរុញឡើងទៅខាងលើពីអាណាចក្របៃតងចូលប្រអប់ទីញាក់មួយទី2នៅសមម៉ាសេឡូរំខានបានកន្លែងនេះគឺកែកុនតនយ៉ាងណាក៏នៅតែគ្រប់គ្រងបាល់ពីម៉ាសេឡូយថ្មីអត់ឲ្យផ្លាត់បញ្ជូមកដល់គៀសេងបាញ់បារ៉ាអត់ផុតខ្សែប្រយុទ្ធរបស់ក្រុមបាល់ទាត់អាណាចក្របៃតងយ៉ាងណាសលឹងមើល24ស្លាស់ហើយក៏ហែកឆឹកក្រោយមួយហើយក៏ទះប្រអប់ជើងក្រៅមកស្លាកក៏ជួយ12 12 12មួយស្មើលោកកន្លែងនេះរំខានបានល្អពី49លៀភាការយកបាល់របស់គាត់គឺច្បាស់ច្បាស់មែនទែន5បាល់ហើយបើខ្ញុំចំណាំការរំខានបាល់แล้วពាំងឡើងនេះទៅពី24កាត់មកខាងក្នុងថោស្នំអត់ត្រូវទេក៏មិនមានអ្នកបន្ថែមតបាល់ឡើងនេះចេញឬមិនចេញយ៉ាងណាចេញហើយចេញហើយអញ្ញាកដាលគឺចាំអត់ដែរតបាល់ចេញគាត់លើកតុងឱកាសបាញ់មិញពីអាណាចក្របៃតងគឺល្អបីហើយដឹកបាល់ជ្រែក1ជ្រែក2ដឹកដឹកតតដាច់ខ្សែការពីអស់ហើយបើយើងមើលកន្លែងនេះត្រង់ចំណុចណាខឹមនេះត្រង់ចំណុចណាខឹមគាត់កន្លែងនេះបើសិនជាបាល់ធ្លាក់តាំងពីអាមកប៉ឹកដំបងប្រហែលជាល្អតែដោយសារតែធ្លាក់ប៉ឹកទី2អញ្ចឹងណាខឹមគាត់ក៏ទៅអត់តន់ដែរបាល់នេះឥឡូវបងផ្លោងពីម៉ាសេឡូតែឃ្លៀត្រឡប់ទៅវិញឃើញថាខាងក្រុមបាល់ទាត់ NSM ISPIT មានការផ្លាស់ប្ដូរកីឡាករដែរគឺដករស្មីចេញដាក់ចូលជំនួសដោយវុតប៊ុនរងឥឡូវបញ្ជូនលឿនលឿនមកប៉ះបែរក្រោយទម្លាក់មកដល់ម៉ាសេឡូក៏តាក់ឆ្វេង គៀសេងគៀសេងបន្តឲ្យរតនាផ្ចិតផ្ចង់ព្រឹតព្រៀងចុងម៉ោងប្រយ័ត្នប្រយែងមែនតើណាចុងម៉ោងនេះគឺគ្រោះថ្នាក់តែមកក្បាលរុញដាក់អែថយក្រោយទាត់មកជើងបំផ្លោងទៅអត់តន្តនាឆ្ងាយបាល់នៅលើលំហរុញមកស្លាបខាងឆ្វេង ទះឡើងលឿនលឿនស្រាលស្រាលលោកកោពីលៀភាអញ្ញាកដាលជូនកដោកាតលឿងមួយទៅលៀភាកន្លែងនេះគឺព្យាយាមរំខានទៅលើខ្សែការពាររបស់ក្រុមបាល់ទាត់អាណាចក្រ3តងក្រុមទាំងពីរគឺជាប់ម្នាក់មួយកាតកាតលឿងដូចគ្នាខាងក្រុមបាល់ទាត់អាណាចក្របៃតងក៏មានលឿងមួយ ខាងក្រុមបាល់ទាត់ NSM ISP LT ក៏មានលឿងមួយបើយើងនិយាយអំពីក្រុមទាំងពីរគឺសាច់បាល់គឺស្ថិតិមួយចំនួនគឺស្មើគ្នាល្អខ្លាំងមែនទែនខុសតែក្របបាល់បន្តិចទេមើលទៅតុយណាខេមថាលេងបាល់ប៉ះក្លេច្រើនក៏ព្យាយាមលេងវែងព្រោះការលេងវែងគេក៏លឿនយើងក៏លឿនដែរអញ្ចឹងបើបោះបោះបាល់ខុសសើបន្តិចគេយកបាល់បានព្រោះបាល់វែងมันអាចបញ្ជាបានទេមិនមែនចាប់ដាក់ដូចហ្គេមទេហ្គេមផងនៅតែបោះបាល់ខូចហើយជាទម្រាំយើងមនុស្សពិតទៅទៀត លេងពីស្លាត្រារបស់អាណាចក្របៃតងដឹកបាល់ជ្រែកចូលរបស់កតាតាក់ជួយរួញទៅខាងក្នុងកន្លែងនេះអាបសាយទៅហើយអញ្ញាកណ្ដាលគឺរលាស់តុងផ្លាច់លើកតុងថានេះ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 បាល់អបសាយគឺនៅមិនឆ្ងាយប្រហែលពីខ្លួនខ្ញុំទេសុករក្សាគូនេះគឺតានតឹងបំផុតអាចរាប់បានថាជាការប្រកួតដ៏តានតឹងបំផុតមួយដែលខ្ញុំពុំធ្លាប់ឃើញពីមុនមកទេសម្រាប់ NSM ISV LT ឡើងបាល់គប់លឿនលឿនបំផ្លោទៅខាងក្នុងទាត់ឃ្លាទម្លាក់មកខាងក្រោយទាញមួយផុតដាច់ស្អាតទៅពី15ចោះចាយមក24ទប់បាល់បានចំណេញល្អនៅសក់រក្សាទាត់ឃ្លាអត់តន់ឲ្យចេញអត់មានអ្នកសពតរក្សាបោះបាល់ឆ្ងាយទប់បាល់មកវិញពី12របស់អាណាចក្របៃតងត្រេះមួយទី2កាត់ឡើងនៅសល់លៀបភាយកក្បាលរុញកញ្ឆក់បាល់បានលៀបភាជាថ្មីលៀបភាលៀបភាបំផ្លោឡើងទៅខាងលើឱកាសទៅទាត់បាល់ឡើយនេះអត់តន់តាឆ្ងាយទាត់ឃ្លាចេញមកវិញពីអ្នកចាំទី ឃ្លាផ្ដាច់ឆ្ងាយឆ្ងាយរំខានបានល្អចង្វាក់លេងរបស់ NSM ហើយក៏ចាយយ៉ាងណាអត់អីទេកន្លែងនេះក៏លេង fair play ទាត់ចេញទៅខាងក្រៅមើលប្រធានក្រុមទូចណាខេមសិនណាខេមបងយ៉ាងណាអត់អីលើកម្នាក់ថាខ្ញុំទៅទៀតណែប៉ុន្តែក្តៅបេះដូងទេតាំងពីក្មេងរហូតដល់វ័យប៉ុណ្ណេះហើយមិនធ្លាប់ទេមិនមិនធ្លាប់ទេគេថាឈឺបេះដូងឈឺជាងឈឺរាងកាយ យកបាល់លេងមកវិញពីខាងក្រុមបាល់ទាត់អាណាចក្របៃតងយ៉ាងណាសម្រាប់បងប្អូនដែលមានតម្រូវការអ៊ីនធឺណិតបងប្អូនយើងកុំភ្លេចជ្រើសរើសយក NSM ISP គឺជាក្រុមហ៊ុនផ្គត់ផ្គង់សេវាអ៊ីនធឺណិតនៅកម្ពុជាបងប្អូនយើងរាល់ចម្ងល់តាក់ទងទៅនឹងសេវាកម្មអ៊ីនធឺណិតរបស់ក្រុមហ៊ុន NSM បងប្អូនយើងអាចតាក់ទងតាមរយៈលេខទូរស័ព្ទនៅខាងលើបានแล้วការទៅពីវុតបនរងកន្លែងនេះអបសាយទៅហើយ ចំហធំកន្លែងនេះលឿនចេញឆ្ងាយហើយនឹងដៃគូសាកៅបឋមបន្តគឺប៉ូក្រីស្វេតភេសជ្ជៈបើកម្លាំងបំពេញជាតិទឹកនិងជំនួយអ៊ីយ៉ុងនៅក្នុងរាងកាយបោះបាល់ឡើងបំបុកគូតកន្លែងនេះព្រះកន្ធិញរារាំងបាល់ប៉ាំងផ្លាច់យ៉ាងណាសម្រាប់រូបភាពនៃការផ្សាយទាំងស្រុងនេះគឺចេញពីក្រុមការងារភ្នាក់ងារផ្សាយផ្ទាល់ Next Play Live សម្រាប់បងប្អូនដែលមានតម្រូវការសម្រាប់ការផ្សាយកីឡាឬក៏ផ្សាយ event ផ្សេងៗអាច ទំនាក់ទំនងទៅកាន់ក្រុមការងារ Next Fly តាមរយៈលេខទូរស័ព្ទនៅលើការផ្សាយនេះបានទុយណាខេមប៉ិតពាំងកន្លែងនេះបាល់ក៏ប៉ះទង្គិចចេញទៅខាងក្រៅសួស្តីទៅកាន់បងសថាទប់ឲ្យជាប់ចិត្តអស់ម៉ោងហើយគុំដូរទប់ឲ្យជាប់89នាទីនៅសល់តែ1នាទីទៀតទេបើយើងមិនគិតម៉ោងបន្ថែមនឹងបញ្ចប់ការប្រកួតណាខេមទាត់បំបុកយកបាល់ចំណេញធ្លាក់មកដល់19របស់អាណាចក្រ3តងបោះលឿនលឿនឡើងមកខាងលើ12 12ជាន់បាល់រុញចូលរបស់កតាលជ្រែកមួយទី2កាត់មកខាងក្រោយបើយើងនិយាយពីការប្រកួតនេះត្បិតតែគ្រាប់បាល់តិចមែនប៉ុន្តែជក់ចិត្តដោយសារតែការសុតគឺមានសន្ធាប់ទៅវិញទៅមកឥឡូវបំផ្លាំងបាល់ឆ្ងាយតាត់មកក្បាលឃ្លីចេញពីធូគេសេងសម្រុកចុងម៉ោងចុចចៃឡើងមកត្រង់នេះអត់ផុតទេជាមួយនឹង19របស់អាណាចក្របៃតងបាញ់ឆ្ងាយបើកធ្លាយទៅដល់អ្នកចាំទីយ៉ាងណាលោកអាញាកតាក៏សម្រេចផ្លុំកញ្ចែបញ្ចប់ការប្រកួតជាផ្លូវការលទ្ធផលក្រុមបាល់ទាត់ NSM ISP LT បានយកឈ្នះទៅលើក្រុមបាល់ទាត់អាណាចក្របៃតងក្នុងលទ្ធផល1-0ហើយមួយគ្រាប់របស់ក្រុមបាល់ទាត់ NSM ISP គឺរក ISP LT គឺរកបានដោយកីឡាករប្រធានក្រុមម្ចាស់លេខ88គឺទូចណាខឹមយ៉ាងណាមុនពេលបិទបញ្ចប់និងបញ្ចប់ទៅនេះក្រុមកីឡាករទាំងសងខាងគាត់ក៏សូមការអធ្យាស្រ័យគ្នាក៏ព្រោះតែនៅពេលដែលលេងគឺប្រកាសណាស់ក្រុមទាំងពីរគឺចង់ឈ្នះដូចគ្នាអញ្ចឹងការពិតប្រជែងគឺត្រូវតែកើតមានតាមគេថាតាក់ទិកក្នុងកីឡាចឹងក៏អធ្យាស្រ័យពីខាងក្រុមបាល់ទាត់ NSM ISP LT និងក៏សូមការអធ្យាស្រ័យដូចគ្នាពីខាងក្រុមបាល់ទាត់អាណាចក្របៃតងផងដែរដំណើរឈានឆ្ពោះទៅខាងក្រុមបាល់ទាត់អាណាចក្របៃតងពី NSM ISP LT គឺទៅគេហៅថាគោរពនិងអធ្យាស្រ័យក្នុងនាមមួយគឺកីឡារក្សាមិត្តភាពនិងចំណងមិត្តភាពបែបនេះខាងក្រុមបាល់ទាត់អាណាចក្របៃតងក៏ដូចគ្នា គឺមកគោរពនិងអធ្យាស្រ័យទៅខាងក្រុមបាល់ទាត់ទៅខាងក្រុមបាល់ទាត់អឺអធ្យាស្រ័យទៅខាងក្រុមបាល់ទាត់អត់អសមដូចគ្នាក្រុមទាំងពីរលេងដោយគេហៅថា fair play ល្អខ្លាំងមែនទែនលេងដោយចិត្តត្រជាក់លេងដោយយុទ្ធសាស្ត្រលេងដោយតាក់ទិកលេងប្រកបដោយគេហៅថាភាពជាកីឡាករភាពជាកីឡាករអាជីពគឺបែបនេះយ៉ាងណាមើលទៅកីឡាករទាំងសងខាងគាត់គឺរីករាយខ្លាំងមែនទែនបន្ទាប់ពីបញ្ចប់ការប្រកួតឲ្យខ្ញុំបាទក៏អធ្យាស្រ័យនិងសូមអរគុណសម្រាប់ការតាមដានទស្សនារបស់បងប្អូនតាំងពីដើមរហូតដល់ចប់ហើយក៏សូមខន្តីនិងអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាត្រង់ប្រការណាមួយនៅក្នុងការផ្សាយមួយនេះទាំងការអត្ថាធិប្បាយទាំងការផ្សាយផ្ទាល់បើសិនជាមានកំហុសក៏អធ្យាស្រ័យយ៉ាងណាមុនបិទបញ្ចប់ខ្ញុំបាទរួមនឹងក្រុមការងារ Next Play Live ក៏មានរូបភាព highlight នៅចំណុចសំខាន់សំខាន់រួមនឹងគ្រាប់បាល់មួយគ្រាប់ផងដែរចែកជូនបងប្អូនយើងទុកជាការទស្សនានៅចុងបិទបញ្ចប់នេះយើងទៅមើលរូបភាព highlight ខ្លះខ្លះត្រង់ដែលចំណុចសំខាន់សំខាន់តាំងពីវគ្គទី1ទៅនេះឱកាសដំបូងហើយរបស់ក្រុមបាល់ទាត់អាណាចក្របៃតងប៉ុន្តែអ្នកដែលល្អបំផុតនោះគឺប៊ុនធឿនវិចិត្រាគាត់ក៏រៀបរៀងចង្វាក់បាល់មួយនេះសម្រុកត្រឡប់ទៅវិញពី86ហ្វាយសល់ដឹកបាល់ជ្រែកចូលប្រអប់ទីកាត់មកខាងក្នុងមេពិសិដ្ឋទាត់កន្លែងនេះគឺទាត់អត់ទាន់ដោយសារតែបាល់លឿនមានទៅមានមកបំផ្លោងពី25ឱកាសត្រង់នេះក៏ជាឱកាសដ៏ល្អដែរពី16ប៉ុន្តែអ្នកចាំទីគាត់ព្យាយាមបង្អាក់ដំណើរហើយបាល់នេះគឺខ្ញុំគិតស្មានថាចូលទៅហើយប៉ុន្តែលោតផុតរបាទីសម្រុកត្រឡប់មកវិញពី NSM បែរក្រោយពីទូចណាខឹមណាខឹមសម្លឹងឆ្ងាយណាខឹមណាខឹមគាត់ក៏ចុចមកកន្លែងនេះតាត់មកបាល់ធ្លាយមកដល់ហ្វាយសល់ទាត់ស្ដាំភឹងបាល់នេះក៏មិនចំទីនោះឡើយបន្តទៅទៀតម្ដងជាពីរដងកាត់មកខាងក្នុងទាត់កន្លែងនេះក៏ជាចំណុចសំខាន់ដែរការទាត់ទៅបុកជាមួយនឹងខ្សែការពារពីសុផានិតបាល់នេះគឺគាត់ទះផ្លាស្រាលបើគាត់ព្យាយាមកាប់វ៉ូឡេឲ្យខ្លាំងបែបជាទំនងទិសដៅបាល់លឿនណាខឹមណាខឹមបញ្ជូនចែកមកដល់បងសុកគិរាកន្លែងនេះគឺជាការទាត់ដ៏សិតខ្លាំងមែនទែនហើយក៏ថើជួយពីមេពិសិដ្ឋក៏រំលងរបាទីមួយលើកជាពីរលើកនៅតែមានការសម្រុកពីខាងក្រុមបាល់ទាត់ NSM ISPIT ត្រង់ចំណុចនេះហើយដែលមានក្របបាល់ចេញពីបងដូចសុភាចែកឲ្យប្រធានក្រុមទូចណាខឹមផ្ទះមួយបាល់បំផុតដៃអ្នកចាំទីហើយក៏កើតឡើងក្របបាល់តែមួយគ្រាប់គត់ក្នុងថរៈវេលា90នាទីពេញការប្រកួតយើងមើលមួយជ្រុងទៀតដែលណាខឹមគាត់ផ្ទះមកស្អាតណាស់បាល់នេះអត់សល់ទេប៉ាំងភ្លក់ដោយខ្ញុំជម្រាបអញ្ចឹងការប្រកួតនេះទោះបីថាមានតែមួយគ្រាប់ក៏ពិតមែនប៉ុន្តែបើយើងនិយាយពីការសម្រុកក្រុមទាំងពីរគឺមានច្រើនហើយការសុទ្ធជាក់ស្ដែងដូចត្រង់ចំណុចមួយនេះអ្នកចាំទីប៊ុនធឿនវិចិត្រាគាត់ឈោពាំងបាល់បានយ៉ាងល្អឱកាសសម្រុកទៅជាថ្មីបញ្ជូនចាក់ចូលហើយក៏ពាំងចុះពាំងឡើងកលេកកឡកបាល់ទាត់ទីបានកន្លែងនេះហើយដែលហ្វាយសល់គាត់ព្យាយាមទាត់ទីហ្វាយសល់ឬក៏ណារ៉ូស៊ីណារ៉ូស៊ីទេគឺជាអ្នកតទីមុននេះសូធារិទ្ធកាត់កន្លែងនេះក៏ជាចំណុចសំខាន់ដែលសុកខេងគាត់ទះផ្លាតែបាល់នេះគឺអត់ចំទីគាត់ព្យាយាមទះឲ្យស្រាលតាមតែធ្វើទៅបានដើម្បីបំផុតដៃអ្នកចំទីប៉ុន្តែបែរជាមិនចំទីទៅវិញចំណុចរសើបមួយទៀតពីខាងក្រុមបាល់ទាត់អាណាចក្របៃតងកន្លែងនេះក៏ជាចំណុចសំខាន់ដែលកើតចេញពីស្លាបខាងស្ដាំទាត់ចុះទាត់ឡើងប៊ីនឹងបានថើមប៉ុន្តែអ្នកចាំទីគឺគាត់ប្រេអេឡង់ខ្លួនរួចរាល់ចំណុចនេះក៏ជាចំណុចដែលគ្រោះថ្នាក់បំផុតដែលខ្ញុំគិតថាអ្នកចាំទីគាត់ពិបាកចាប់ប៉ុន្តែអ្នកចាំទីគាត់ដឹងខ្យល់ កន្លែងនេះគឺគាត់ដឹងខ្យល់បាល់គ្រាន់តែចេញដេប៉ាមកគឺគាត់លោតតាក់ចេញភ្លាមភ្លាមសម្រុកមកវិញជាថ្មីក្រោយខកខានការសម្រុកបញ្ជូនឡើងណាខេមកន្លែងនេះដាច់ស្អាតណាស់ប៉ុន្តែបាយជាគាត់ទាត់ទៅឡើងទៅខាងលើទៅវិញអត់ទាត់ទៅគេថាអត់ទាត់រៀបសុផានិតទទួលបានបាល់ជ្រុងបាល់ free kick អធិស្ឋានត្រង់ចំណុចនេះក៏ជាចំណុចដ៏គួរឲ្យគ្រោះថ្នាក់ដែរទាត់ទៅក៏បុកជាមួយនឹងខ្នង21ខ្សែបំរើរបស់ក្រុមបាល់ទាត់អាណាចក្របៃតងកន្លែងនេះបុកនឹងបង្គោលទីខ្ញុំមើលសឹងអត់តាន់យ៉ាងណារូបភាពនេះគឺជាចំណុចចុងក្រោយខ្ញុំបាទជា MC នៃក្រុមការងារ Next Play Live ក៏សូមអរគុណនិងសូមបិទបញ្ចប់ការផ្សាយតែប៉ុណ្នេះយើងជួបគ្នានៅការប្រកួតក្រោយក្រោយទៀត bye bye និងគោរពជម្រាបលា មានដូចជាកញ្ចប់គេហដ្ឋានកញ្ចប់អាជីវកម្មការលក់តាមអនឡាញការកម្សាន្តប្រចាំថ្ងៃមានភ្ជាប់អ៊ីនធឺណិតនៅខេត្តកណ្ដាលទីក្រុងភ្នំពេញនិងក្រុងសៀមរាបអ៊ីនធឺណិត NSM ISP មានមុនផ្លែប្រើប្រាស់គ្រប់តម្រូវការរបស់លោកអ្នក។